បៅស្លាបលឿងឆ្នោតខ្មៅដំមូលក្រហមស្លាបហើយហើលើសួនរំរាកដាក់ផ្កាបញ្ចេញរូបបាអួតបង្ហាញគេកាលនោះចង្រិតសំដិលនៅចិត្តមាត់រុនឃើញមេអំបៅរូបល្អក៏កើតចិត្តគ្នាចង់ដូចរូបគេទូចចិត្តខ្លួនឯងថាអញចង្រិតរូបខ្មៅក៏ងឹតអាក្រក់ក្រៃលែងរស់នៅក្នុងដីជាផ្ទះសំបែងកម្មអីព្រេងឯងជាសត្វសមាពេលនោះមានក្មេងមួយក្រុមរត់លេងរកសួនកំសាន្តរលេខឃើញមេអំបៅកល្យានកើតចិត្តចង់បានក៏លើកគ្នាចាប់សត្វល្អដឹងខ្លួនហំគិចវះវួនទៅយ៉ាងប្រញាប់ធ្លេស្លាទៅមកប៉ះដៃក្មេងវ៉ាប់មេលាដៃក្តាប់ស្លាប់បងកាយាថ្លែងពីចង្រិតឃើញហេតុប្រែចិត្តបាត់ចង់សង្ហាវាចូលក្នុងរុនហើយគុណគិតថាលុលាក់ពួនអាត្មាបានសុខសប្បាយបាទនេះជាអត្ថបទកំណាព្យដែលបានបន្សល់ទុកមិនដឹងសម័យណាទេដោយសារយើង